Do you want to know? Well, I've been thinking about you, and I think I have to listen. បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ Sophath ថ្ងៃនេះខ្ញុំបាទមានคลิปវីដេអូថ្មីមួយចង់ចែកជូនបងប្អូនទាំងអស់គ្នាអំពីការ install នៅកម្មវិធី Zoom និងការបង្កើតនៅកម្មវិធី Zoom នៅក្នុងទូរស័ព្ទដៃបាទហើយចំពោះបងប្អូនដែលមិនទាន់បានចុច like និងចុច subscribe នៅ channel ខ្ញុំបាទសូមចុច like និងចុច subscribe នៅ channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗហើយឥឡូវនេះកុំឲ្យខាតពេលវេលាយូរសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំបាទនៅពេលដែលបងប្អូនទូរស័ព្ទប្រភេទ Android បងប្អូនអាចចូលទៅក្នុងកម្មវិធី Play Store បាទនៅពេលដែលបងប្អូនចូលកម្មវិធី Play Store រួចហើយគឺវានឹងលោតមកផ្ទាំងបែបនេះដើម្បីឲ្យយើងធ្វើការ search នៅកម្មវិធីណាមួយដែលបងប្អូនចង់ដំឡើងនៅលើទូរស័ព្ទដៃរបស់បងប្អូនបាទឥឡូវនេះខ្ញុំធ្វើការដំឡើងនៅកម្មវិធី Zoom នៅលើទូរស័ព្ទដៃរបស់ខ្ញុំបាទបងប្អូនចូលកន្លែងពាក្យ search ហើយបងប្អូនវាយពាក្យថា Zoom ដែលមានអក្សរ Z O O និង M បាទនៅពេលដែលបងប្អូន search ពាក្យនឹងហើយគឺវានឹងលោតមក app នៅផ្ទៃបែបនេះគឺបងប្អូនធ្វើការចុចនៅពាក្យថា install នៅកម្មវិធីនេះតែម្ដងបាទនៅពេលដែលបងប្អូនចុចពាក្យថា install រួចហើយគឺវាកំពុងតែធ្វើការដំណើរការដំឡើងនៅកម្មវិធីមួយនេះនៅក្នុងទូរស័ព្ទដៃរបស់បងប្អូនហើយវាកំពុងតែធ្វើការដំឡើងគឺយើងរងចាំវាបន្តិចដោយសារតែវាប្រើនៅប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងវារងចាំវារយៈពេលរៀងយូរដែរបាទហើយនៅពេលដែលយើងដំឡើងរួចរាល់ហើយគឺយើងធ្វើការsign out និង sign in តែឥឡូវវាមិនទាន់រួចរាល់ទេអូខេឥឡូវគឺវាបានចិត្តពេញហើយអូខេឥឡូវវាកំពុងតែ verify ចូលទៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំបាទគឺវាកំពុងតែ installing នៅឡើយទេអូខេរងចាំបន្តិចបាទនៅពេលដែលវាលោតមកពាក្យថា open បែបនេះគឺបងប្អូនត្រូវតែធ្វើការ select នៅពាក្យថា open បាទនៅពេលដែលបងប្អូន select ពាក្យ open គឺវាចេញផ្ទាំងកម្មវិធី Zoom មានច្រើនរបៀបយើងធ្វើការ sign in ឬក៏ sign up អូខេនេះបងប្អូនអាចអូសមកឆ្វេងមកគឺវាជាតម្រង់បែបបត់មួយដែលយើងធ្វើការ sign in បាទប៉ុន្តែចំពោះដំបូងគឺបងប្អូនចុចពាក្យថា sign up ដោយសារតែបងប្អូនមិនទាន់មាននៅ account Gmail Zoom បើសិនជាបងប្អូនមានបងប្អូនចុចពាក្យ sign in តែម្ដងបាទនៅពេលដែលយើងចុចហើយគឺវាតម្រូវឲ្យ select នៅខែឆ្នាំនិងថ្ងៃទីដែលបងប្អូនកើតគឺបងប្អូនអាចដាក់ថ្ងៃឆ្នាំកំណើតជាក់ស្ដែងក៏បានឬក៏បងប្អូនដាក់ថ្ងៃខែឆ្នាំកំណើតមួយណាក៏បានតែធ្វើម៉េចឲ្យអាយុចាប់ពី18ឆ្នាំឡើងទៅអូខេគឺខ្ញុំដាក់ហើយខ្ញុំចុចពាក្យថា set បាទនៅពេលដែលចុចពាក្យថា set រួចហើយគឺវាតម្រូវឲ្យយើងដាក់នៅ Gmail មួយហើយយើងត្រូវមាន Gmail មួយដើម្បីបង្កើតនៅកម្មវិធី Zoom នេះបាទនៅពេលដែលបងប្អូនចុច Gmail ចូលនៅក្នុងហ្នឹងយើងត្រូវការដាក់ឈ្មោះកន្លែង first name និង last name ចំពោះកន្លែង first name និង last name ហ្នឹងគឺបងប្អូនពេញចិត្តឈ្មោះមួយណាបងប្អូនអាចដាក់មួយនឹងក៏បានឬក៏ដាក់ឈ្មោះពេញរបស់បងប្អូនក៏បានដែរបាទចំពោះខ្ញុំគឺខ្ញុំដាក់ឈ្មោះខ្ញុំពេញតែម្ដងដើម្បីងាយស្រួលនៅពេលដែលខ្ញុំ contact ទៅក្រុមការងាររបស់ខ្ញុំឬក៏ខ្ញុំចង់បង្ហាញនៅ account Zoom ខ្ញុំគឺវាមានភាពងាយស្រួលនៅពេលដែលគេ search ឈ្មោះខ្ញុំបាទបន្ទាប់មកទៀតគឺបងប្អូនវាយពាក្យរួចរាល់នៅឈ្មោះបងប្អូនយកពាក្យថា sign up បាទនៅពេលដែលបងប្អូនចុចពាក្យ sign up រួចរាល់គឺយើងត្រូវត្រឡប់ទៅកន្លែង Gmail ដើម្បីយើងចូលទៅ Gmail ដោយសារនេះគឺជា Gmail ខ្ញុំមុនផ្សេងអញ្ចឹងខ្ញុំត្រូវធ្វើការ sign up អញ្ចឹងខ្ញុំចូល Gmail ខ្ញុំដែលបង្កើត Zoom បាទនៅពេលដែលខ្ញុំចូលរួចរាល់គឺវាមានលោតផ្ទាំងបែបនេះយើងយកពាក្យថា activate account បាទ activate account
បន្ទាប់មកទៀតនៅពេលដែលយើង select បែបនេះរួចហើយគឺវានឹង load មកផ្ទៃឈ្មោះ Zoom របស់បងប្អូនហើយវាតម្រូវឲ្យមានការដាក់នៅ password និង confirm password និង tick នៅ column មួយចំនួនបាទហើយចំពោះ password គឺបងប្អូនចង់ដាក់ password យ៉ាងម៉េចក៏បានដែរធ្វើម៉េចឲ្យតែបងប្អូនចាំខ្លួនឯងដើម្បីធ្វើការ log in នៅ Zoom របស់យើងហើយចំពោះ password គឺយើងត្រូវធ្វើការដាក់នៅអក្សរធំនិងអក្សរទូចហើយនឹងមានលេខបានវាអាស័ព្ទឲ្យយើងដើម្បីការពារនៅអ្នកផ្សេងមួយចំនួនយក Gmail យើងទៅបានហើយបន្ទាប់មកយើងចុច tick ថា no ហើយយើងចុចពាក្យថា continue ហើយបន្ទាប់មកទៀតបងប្អូនយកពាក្យថា save បាទនៅពេលដែលបងប្អូនយកពាក្យថា save គឺយើងចុចពាក្យថា skip this step បាទនៅពេលដែលយើងចុចពាក្យថា skip this step រួចហើយគឺបងប្អូនឃើញផ្ទាំងមួយបែបនេះ load មកទៀតគឺយើងត្រូវតែយកពាក្យថា go to my account បាទនៅពេលដែលបងប្អូន select go to my account នេះគឺជាកម្មវិធី Zoom មួយដែលខ្ញុំបានបង្កើតដាក់ឈ្មោះខ្ញុំនៅលើនឹងបាទនៅពេលដែលវា load មកបែបនេះបងប្អូនយកពាក្យខ្វែងសិនមកយកខ្វែង sorry ចុចខ្វែងបាទនៅពេលដែល load មកផ្ទៃបែបនេះហើយគឺបងប្អូនចង់ធ្វើការ change នៅ profile អីដូចទៅនឹងកម្មវិធី Facebook បានដូចគ្នាបងប្អូនអាចចុច select លើនឹងហើយលើរូបភាពហ្នឹងហើយបងប្អូនជ្រើសរើសពាក្យថា change picture ហើយបងប្អូនចុច save តែខ្ញុំអត់បដូរទេគឺខ្ញុំត្រឡប់ទៅ menu ដើមខ្ញុំចូលទៅកម្មវិធី Zoom តែម្ដងបាទដល់ពេលដែលខ្ញុំចូលទៅកម្មវិធី Zoom គឺខ្ញុំត្រូវចុចមើលកម្មវិធីនឹងហើយគឺខ្ញុំចូលពាក្យថា sign in ដោយសារតែខ្ញុំបានបង្កើតនៅ Zoom របស់ខ្ញុំរួចហើយបាទនៅពេលដែលចុច sign in គឺតម្រូវឲ្យវាយនៅ Gmail ហើយនឹង password ប៉ុន្តែដោយសារតែប្រភេទពពួកទូរស័ព្ទ Android ពពួក Vivo Apple អីនេះគឺវានៅពេលដែលយើងវាយពាក្យសម្ងាត់អីអស់ហ្នឹងគឺវា lock មានតែ lock screen អត់ឲ្យយើងឃើញនៅ Gmail និង password របស់យើងទេគឺវាមានការពារអូតូតែខ្ញុំមិនដឹងថាទូរស័ព្ទអ្នកទាំងអស់គ្នាដូចទូរស័ព្ទខ្ញុំដែរឬទេតែទូរស័ព្ទខ្ញុំចំពោះវាយ password អីពេលដែលយើង record screen នៅលើហ្នឹងគឺវា lock ឲ្យអូតូតែម្ដងគឺយើងអត់ចាំបាច់បិទបាំងអីទេគឺវា lock ឲ្យតែម្ដងបាទនៅពេលដែលយើងធ្វើការ lock នៅ Gmail និង password កម្មវិធី Zoom រួចរាល់ហើយគឺវានឹងload ចេញមកផ្ទៃកម្មវិធី Zoom បែបនេះគឺតម្រូវ scan កាយ៉ាដៃតែខ្ញុំអត់ scan ទេនេះគឺជាកម្មវិធីគឺវាមាននៅ tool 4គឺមាន meeting join អីហ្នឹងហើយនឹង share screen អីជាដើមហើយយើងអាចចុចកន្លែង add នឹងក៏បានដើម្បី add ទៅអ្នកដទៃនៅពេលដែលយើងស្គាល់ account ឬក៏លេខកូដនៅកម្មវិធី Zoom របស់គេហើយខ្ញុំជាចុងក្រោយនេះក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតមកដល់ចប់ហើយក៏សូមអរគុណចំពោះបងប្អូនទាំងអស់គ្នាផងដែរហើយបើមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូនេះបានសូមអរគុណសូមជម្រាបលា